សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំចង់ចែករំលែកពីការ edit text edit អក្សរដែលយើង download file វាមកពី free pick អញ្ចឹងបន្ទាប់ពីយើង download ហើយយើងបើកចូលមកវាជា file Photoshop អញ្ចឹងយើងនឹងចូលមកកាន់កម្មវិធី Photoshop ហើយបន្ទាប់មកខ្ញុំនឹង edit អក្សរនេះចេញអញ្ចឹងអក្សរនេះយើងអាច edit វាបានដោយគ្រាន់តែចុចទៅលើគេដាក់ edit your text here អញ្ចឹងគឺយើងមើលប្រទេសសហ្នឹងយើង click ទៅលើវា2ដងទៅ double click ទៅហើយវានឹងចូលមកកាន់កន្លែងនេះអញ្ចឹងកន្លែងនេះគឺគេដាក់ឲ្យយើង edit អក្សរហ្នឹងអញ្ចឹងយើងអាចសរសេរស្អីក៏បានទៅតាមអ្វីដែលយើងចង់សរសេរអូខេតោះមកយើង double click ទៅលើវាទៅវានឹង load ផ្ទាំងមួយហើយយើងចុច OK ទៅយើងអាច edit យើងអាចសរសេរបានហើយយើងអាចកែអក្សរហ្នឹងបាននេះសម្រាប់ឧទាហរណ៍គឺខ្ញុំសរសេរទៅខ្ញុំសម្រាប់ឧទាហរណ៍ខ្ញុំដាក់រនសួស្តីចឹងទៅអូខេហើយពន្លាវាហើយមើលទៅវាស្មើលើស្មើក្រោមវាចេញជាដល់មកយើងកែក្រោមមួយទៀតមកយើងចង់សរសេរអីក៏បានដែរយើងចង់ដាក់អក្សរតែមួយជួរក៏បានយើងលុបអាក្រមអញ្ចឹងបន្ទាប់ពីកែអក្សររួចយើងចុចខ្វែងហ្នឹងទៅហើយចុច save ទៅវានឹងចេញជាអក្សរនេះជាការស្រេចអូខេអរគុណសម្រាប់ការ